จ้าสุสรีบ่าวๆថ្ងៃនេះដែរខ្ញុំមានវីដេអូថ្មីមួយក្នុងការចែកជូនដល់បងប្អូនទស្សនាគឺវិធីលីងសណ្ដែកដីដើម្បីធ្វើជាគ្រឿងក្លែមឬក៏យើងញ៉ាំលេងពេលដែលយើងអត់សុខអញ្ចឹងនេះយើងមានស្លឹកក្រូចហើយនិងគល់ស្លឹកក្រៃអញ្ចឹងយើងចាប់ដើមធ្វើការបំពងទៅគឺយើងបំពងស្លឹកក្រូចហើយនិងគល់ស្លឹកក្រៃជាមុនសិនអញ្ចឹងយើងទុកផ្ទះក្តៅហើយនិងក្លែមក្តៅបន្តិចដើម្បីបំពងគល់ស្លឹកក្រៃហើយនិងស្លឹកក្រ
ចាំខ្ញុំថាខ្លាំងដែលយើងដាក់ចូលក្នុងខ្ទះឥឡូវចាប់ដើមក្តៅហើយអញ្ចឹងយើងចាក់សាច់គោនិងគោសាច់គោចូលដើម្បីធ្វើការបំពងវាចឹងយើងបំពងវាតោះតាវាស្រួយចឹងយើងលើកវាចេញមក ដើមមកបំពងសណ្ដែកដីនេះគឺជាសណ្ដែកដីឆៅទីបងប្អូនអញ្ចឹងយើងធ្វើការបំពងតើតើវាស្រួយតើយើងលើកទៅចេញមកអញ្ចឹងយើងពោវាទៅពោវាមករហូតដល់វាស្អាតគឺថាសណ្ដែកដីដែលយើងបំពងនេះវាចាប់ដើមមកឆ្អិនហើយវាឡើងពុកក្រហមបែបនេះអញ្ចឹងយើងស្រង់វាចេញពីហ្នឹង អញ្ចឹងយើងចាប់ផ្ដើមដាក់គ្រឿងទៅមានអំបិលរ៉ូឌីបន្តិចស្ករសបន្តិចហើយនេះគឺជាគ្រឿងដែលយើងបំពងរួចមានគល់ស្លឹកគ្រៃហើយនិងស្លឹកគ្រៃហើយយើងដាក់ដើមខ្ទឹមបន្តិចមក ចាំតើមកយើងបន្ថែមអំបិលបន្តិចដើម្បីឲ្យវាមានរសជាតិប្រៃផ្អែមផ្អែមចានេះបងប្អូនរួចរាល់ហើយគឺបំពងសណ្ដែកដីសម្រាប់ឲ្យក្លែមឬក៏ពេលដែលយើងអបសុកទំនេរអីយើងអាចអង្គុយញ៉ាំលេងចាអរគុណច្រើនចំពោះការទស្សនាវីដេអូមួយនេះបើសិនជាចូលចិត្តកុំភ្លេច like និង share វីដេអូនេះដើម្បីទទួលបានវីដេអូថ្មីៗក្រោយទៀតចាសូមអរគុណច្រើន